សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបស៊ុបពងទាកូននេះបងប្អូនបន្លែនេះបងប្អូននេះប្រហែលនឹងសាច់ជ្រូកឆ្អឹងជំនីបងប្អូននេះបងប្អូននេះគឺបងតេកូនอ
តមកយើងដាក់ខ្នុរបងប្អូននេះគឺជាខ្នុរនេះជាស៊ុបពងទាកូនហើយតមកយើងក្រោកយ៉ាងដាក់ប្រហាត់បងប្អូននេះបងប្អូនណាបងទាបងប្អូននេះបងទាកូននេះដាក់បន្លែបងប្អូនបន្លែគ្រប់មុខបងប្អូនគ្រប់មុខមានសាច
ូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងខ្ញុំបាទសូមជូនពរបងប្អូនជួបប្រទះតែសំណាងល្អសុខភាពល្អប្រកបមុខរបរទទួលទានមានបានហើយចុះហើយសូមអរប្រគុណនិងអរគុណ